បាទគ្រប់បាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃដែរបងប្អូននេះបាទកាត់បានថ្មីមកមួយគ្រឿងទៀតហើយបងប្អូនណាបាទប្រភេទឡាន Honda CRV បាទឆ្នាំ02បងប្អូនណាបាទប្រភេទឡាន full ពេញពណ៌សបងប្អូនបាទហើយឡាននេះនៅស្អាតមែនតើបងប្អូនអើយបាទនៅស្អាតណាស់បាទទឹកថ្នាំនៅសេនសឹងតែមួយជុំតែម្ដងបាទហើយជាមួយនឹងឡានបាទតម្លៃក៏ពិសេសដែរបងប្អូនបាទតែ7000ស្ដើងទេបាទហើយលេងតុបតែងឲ្យស្អាតខ្ចីញញតែម្ដងបាទ ចាំអញ្ចឹងបើសម្រាប់ដែរពុកម៉ែបងប្អូនបាទកំពុងតែតម្រូវការប្រភេទឡាន CRV ឆ្នាំ02បាទឡានខ្ពស់ស្រឡះទលាយបាទប្រភេទឡានដែលស៊ីសាំងតិចយកទៅប្រើប្រាស់ជាលក្ខណៈគ្រួសាររដូវកាលបនចូលឆ្នាំខ្មែរខាងមុខនេះអង្គពូមីងណាបាទហើយឃ្លាំងទើបនឹងកាត់បានចូលស្តុបថ្មីជ្រើងតែម្ដងបងប្អូននេះបាទហើយជាមួយនឹងពីផ្នែកខាងមុខវិញបងប្អូនឃើញជាក់ស្ដែងហើយបាទជាមួយនឹងចង្គៀងគូចបាទសម្រាប់ដែលអង្គពូមីងបាទ ចូលចិត្តនឹងជិះយប់យប់ប្រលប់អីគឺបំភ្លឺផ្លូវអែមមែនតើបាទហើយផាកលេខ2អក្សរទៀតបងប្អូនបាទផាកលេខ AO បាទជាមួយនឹងផាកលេខបាទជាន់វែង QR code រួចជាស្រេចបាទជាមួយនឹងឯកសារគឺមកគ្រប់បងប្អូនបាទធានាជូនបាទជាពិសេសបងប្អូនបាទឃ្លាំងមានការធានាជាមួយនឹងម៉ាស៊ីនផ្អប់លេខឲ្យបងប្អូនមួយខែតែម្ដងបាទហើយជាមួយនឹងឡានអត់មានប្រវត្តិកាត់តបាទអំពូមីងបាទកលេចមកមើលបាទចំហៀងពីផ្នែកខាងស្ដាំមកជុំបងប្អូនណាបាទជាមួយនឹងសាច់ដែករបស់វាអំពូមីងឃើញជាក់ស្ដែងបាទគឺនៅស្មើរញបាទនៅស្មើស្អាតមែនតើបាទឡាននេះទឹកថ្នាំនៅស្រៀនច្រើនណាបាទកាត់បានពីម្ចាស់ដើមទី1ផ្ទាល់តែម្ដងបាទហើយជាមួយនឹងការលេងតុបតែងបាទជាមួយនឹងត្រឡោកកញ្ចក់សញ្ញោប្តេញបាទហើយជាមួយនឹងឈៀកអឺ អ៊ីណុកដៃទ្វារបាទជាមួយនឹងឯកសារវិញណាបងប្អូនណាបាទជាមួយនឹងឈៀក2027បាទពុនផ្លូវ2024បាទពុនផ្លូវមួយឆ្នាំតែ250,000ទេបងប្អូនណាបាទហើយអានេះដបូលបើកបាទ ABS full ពេញក្នុងលឿងបងប្អូនបាទអញ្ចឹងបងប្អូនបាទមកទស្សនាពីរូបរាងមកជុំវិញឡានបាទហើយខ្ញុំនឹងទៅបង្ហាញលម្អិតបាទពីផ្នែកក្លុកកលៀតប្លុកម៉ាស៊ីននិងពីផ្នែកខាងក្នុងបាទអង្គពូមីងទស្សនាបាទហើយជាមួយនឹងស្តុបខាងក្រោយវិញបងប្អូនបាទ ស្តុបស្អាតបាទស្តុបសេនរបស់វាអត់មានបែកប្រេះស្រាមចូលទឹកចូលដីទេបាទជាមួយនឹងកាមេរ៉ាក្រោយបាទក៏មានរួចជាស្រេចដែរបងប្អូនណាបាទកាមេរ៉ាក្រោយបាទក៏មានរួចជាស្រេចដែរអង្គពុំវិញបាទអញ្ចឹងមើលបងប្អូនបាទយកទៅប្រើប្រាស់បាទមិនប្របាច់នឹងទៅការរៀបចំតុបតែងអ្វីទៀតទេបាទគឺរៀបចំឲ្យស្អាតអស់ហើយបាទសាច់ដែកបងប្អូនបាទគឺនៅញើងតោទឹកក៏មានបាទក៏មានរួចជាស្រេចបងប្អូនណាបាទតោទឹកភ្លៀងបិទ UV បាទហើយម៉ាស៊ីនត្រជាក់ជើងក្រោមនេះអែមបងប្អូនអើយបាទហើយផ្នែកតវកកងវិញណាបាទគឺនៅថ្មីចេះតែម្ដងបាទអញ្ចឹងខ្ញុំនឹងបង្ហាញពីផ្នែកប្លុកម៉ាស៊ីនបាទបងប្អូនបាទមកទស្សនាពីផ្នែកប្លុកម៉ាស៊ីនបាទជាមួយនឹងម៉ាស៊ីនវិញគឺនៅស្អាតមែនតើបាទម៉ាស៊ីននេះបាទខ្ញុំជិះតេស្តសាក់រួចរាល់ហើយបងប្អូនណាបាទសាមញ្ញខ្ញុំទៅដល់ស្គុនណាបងប្អូនអើយបាទជិះអបលេខជន់ស្រួលមែនតើបាទម៉ាស៊ីនស៊ីសាំងតិចបាទ100គីឡូតែខ្ទង់8លីត្រទេបាទសម្រាប់ CRV បាទជាមួយនឹងពីផ្នែក ក្លុកកលៀតខ្ចៅខ្យងប្រព័ន្ធប្រាំង APS គឺនៅស្អាតភ្លឹងខ្ចីញញបាទសាច់ធ្នឹមអីណាបាទគឺនៅលេខកូដរបស់វាបងប្អូនណាបាទមានប្រវត្តិប៉ះពីបុកកឡាប់ស្ងោបដូរពណ៌អីទេបាទធានាជូនបាទឲ្យផ្នែកលេខតួវានេះបងប្អូននេះបាទលេខតួនៅច្បាស់ច្បាស់ចេះតែម្ដងបាទអញ្ចឹងបើពុកម៉ែបងប្អូនបាទកំពុងតែតម្រូវការប្រភេទឡានដែលមានការធានាត្រឹមត្រូវបាទមានការធានាត្រឹមត្រូវយកទៅប្រើប្រាស់បាទហើយឡានមានឯកសារគ្រប់គ្រាន់បាទអង្គពូមីងបាទតាក់ទងមកបាទចង់វាយដូរឡើងសេរីបាទគឺបានគ្រប់ប្រភេទបាទហើយផ្នែកខាងក្នុងនេះក្នុងលឿងបងប្អូនណាបាទក្នុងលឿនបាទហើយម្ចាស់គាត់ប្រើប្រាស់ថែឡានមែនតើបងប្អូនបាទមើលតែសាច់តាប់ឡូទៅដឹងហើយបាទមួយឡានមួយនេះមិនដែលត្រូវថ្ងៃទេបងប្អូនបាទម្ចាស់គាត់ទុកនៅក្នុងផ្ទះទេបាទសាច់តាប់ឡូគឺនៅស្អាតអត់មានស្លេកស្លក់បាទជាមួយនឹងអឺ ដៃចកោតអត់មានសឹករិចរិលអីទេបាទជាមួយនឹងស្រោមចកោតបាទមួយញ៉េថាច់បាទហើយជាមួយនឹងតវលបើកនេះគឺនៅបើកដំណើរការដែរបងប្អូនបាទខាងក្នុងតលាយបាទភេទ CRV បាទគឺតលាយមែនតើបងប្អូនបាទអានេះនៅស្បែកពូកសេនកម្មញ៉ៃសេនរបស់វាតែម្ដងបងប្អូនបាទហើយជាមួយនឹងពងបាទនេះពង4បងប្អូនណាបាទពងជាមួយនឹងពងរបស់វាគឺនៅស្អាតបាទជាមួយនឹងសាច់ជ័រជាងនេះបងណាអង្តាក់ចុចកញ្ចក់អីគឺនៅចុចដំណើរការអែមបងប្អូនបាទផ្នែកក្លុកក្លៀតនេះ បាទនៅលេខកូដវាមកជុំវាជូនប្រឆុយកយ៉ៅអត់មានប្រវត្តិបុកប៉ះពៀខូចប្រឆុយខូចកយ៉ៅទេបាទអង្គពូមិញឃើញតែលេខកូដទៅដឹងនេះបាទលេខកូដផ្នែកត្រីរបស់វាប្រឆុយរបស់វានេះបាទគឺនៅមួយសំណុំអត់មានប្រវត្តិប៉ះពៀអីទេបាទតម្លៃក៏ពិសេសដែរបងប្អូនណាបាទតែ7000ស្ដើងទេបងប្អូនណាបាទ7000ស្ដើងចរចានបាទអញ្ចឹងបងប្អូនបាទ កំពុងតែតម្រូវការប្រភេទ CRV បាទយកទៅប្រើប្រាស់បាទជាលក្ខណៈគ្រួសារតាក់ទងមកបាទខាងក្នុងតលីស្លាស់មែនតើបាទខាងក្រោយបាទដាក់អីវ៉ាន់បានច្រើនបាទជាពិសេសផ្នែកក្លុកក្លៀបគ្រឿងជ័រនេះបាទអត់មានឆ្កូតសឹករិចរិលអីទេបងប្អូនណាបាទជាមួយនឹងគ្រឿងជ័រវាបាទជាមួយនឹងជើងចង្គៀងជើងអីគឺនៅស្អាតភ្លឹងផ្សេងញញបាទផ្នែកគ្រឿងជ័រឲ្យក្រោយណាបងប្អូននេះបាទ នៅស្អាតមែនតើបាទឡាននេះទិញបានពីលោកគ្រូពេទ្យនៅខាងទឹកខ្លានេះទេបងប្អូនណាបាទចាស់ដើមទី1ផ្ទាល់តែម្ដងនេះបងប្អូនណាបាទខ្ចៅខ្ចងបាត់ក្រោមបាទអត់មានពុកអត់មានច្រេះអីទេបាទតានីបាទមានពុកមានច្រេះចេញទៅហុយអើវិញបងប្អូនបាទឡាននេះបាទមុខក្រោយខ្ចីបងប្អូនណាមិនចេះខ្ចីតែមាត់ទេបងប្អូនឃើញលេខកោតភ្នែកត្រីរបស់វានេះបាទគឺនៅមកសំណុំរបស់វាតែម្ដងសាច់ជ័រជាងបងឃើញហើយបាទសាច់ជ័រ ផ្នែកក្លុកក្លៀតបាទភ្លីស៊ីនរបស់វាលេខកូដនេះបងប្អូននេះបាទលេខកូដលកែបរបស់វាគឺនៅមួយសំណុំបាទអញ្ចឹងបងប្អូនបាទតម្រូវការ CRV យកទៅប្រើប្រាស់ដោយការចូលឆ្នាំខ្មែរខាងមុខនេះបាទស្រោតស្រោតមកបាទឡាននេះធានាជូនអត់ឲ្យខកចិត្តទេបាទមើលតែលេខកូដទៅដឹងហើយបងប្អូននៅមួយជុំបាទលេខកូដនៅមួយជុំមួយជាមួយនឹងសាច់ជ័រជាងកម្មញ៉ៃស៊ីនរបស់វាកងតាក់ចុចកញ្ចក់អីគឺនៅចុចដំណើរការក្លុកក្លៀតនេះបាទ ខ្សៅខ្ចងមានប្រវត្តិដោះឯងបងប្អូននេះបាទខ្សៅខ្ចងមានប្រវត្តិដោះឯងពងសាច់ពងគឺនៅស្អាតចេះបាទហើយផ្នែកខាងពូកវានេះបាទគឺនៅកម្មញ៉ៃសេនខ្ចីញញបងប្អូនក្លុកលៀតនេះពូវិញឃើញនេះបាទផ្នែកក្លុកលៀតអញ្ចឹងបងប្អូនបាទកំពុងតែស្វែងរកប្រភេទ CRV បាទតម្លៃក្រោម7000ស្ដើងយកទៅប្រើប្រាស់បាទអំពូមីងតាក់តមកលេខទូរស័ព្ទខ្ញុំដាក់ក្រោមចំណងជើងឬមួយ chat ចូល page បាទអញ្ចឹងខ្ញុំមានតែប៉ុណ្្នេះទេបងប្អូនណាបាទខ្ញុំសូមអរគុណហើយនិងសូមជម្រាបលា។